miss out. Please subscribe. ភាសាខ្មែរថ្នាក់ទី4អំណានមេសូតបញ្ជីម្ហូបខ្មែរចូលសូត្រមេសូតបទកកតិរួចឆ្លៃនឹងសំណួរម្ហូបខ្មែរច្រើនមុខមានសម្រាប់ទុកប្រហុកត្រីឆ្អើរត្រីងៀនត្រីប្រៃរងក្រៃប្រសើរទុំធ្វើដំណើរងាយខ្ចំតាមខ្លួនក៏កោស្ងោជ្រក់ទឹកគ្រឿងអន់លុកផ្កាស្នោត្រកួនប្រហុកមុខត្រីបាំងសៃលាំងខ្លួនខូក្ដាមក្រមួនជួយកាយមមល្អមជូរព្រៃត្រីកប់ខ្មែរប៉ិនប្រសពច្នៃមហោបវចែងហើយគាត់ទុកក្រុមមុខបន្តជាគេដំណោបញ្ជីមហោបខ្មែរបាទខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយកុំភ្លេចចុចពាក្យ Subscribe នៅលើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូសិក្សាជាបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា